សំលេងព្រះត្រៃបិដកខ្មែរ ទំព័រលេខ11ក្នុងបិដកលេខ86ញាណងវិបយុត្តយុត្តន្តិកថាអញ្ញាណេវិកតេញាណវិបយុត្តេចិត្តេវត្តមាវត្តមានេវត្តពាំងញាណៃតេខណ្ឌហេវੰវត្តពេបេអញ្ញាណេវិកតេញាណវិបយុត្តេចិត្តេវត្តមានេវត្តពាំងញាណៃតេខណ្ឌអមន្តាខណ្ឌអតីតេនញាណេអ្នកញាណៃនិរុទ្ធេអ្នកវិកតេវិបដបស្សទ្ធេអ្នកញាណេតអញាណៃតេខណ្ឌហេវੰវត្តពេបេញាណកថាខណ្ឌខ្សែរឿងទី20ញាណងចិត្តវិបយុត្តន្តិកថាញាណងចិត្តវិបយុត្តន្តិខណ្ឌអមន្តាខណ្ឌរូបិរូបាំងនិព្វានាងចក្ខាយតនាងបេផោថាពាយតនន្តិខណ្ឌហេវੰវត្តពេបេញាណងចិត្តវិបយុត្តន្តិខណ្ឌអមន្តាខណ្ឌបញ្ញាបញ្ញន្ទ្រិយ៉ាងបញ្ញាពលំសមាទិដ្ឋិធម្មវិជ្ជយៈសម្ពុឆង្គោចិត្តវិបយុត្តោតិខណ្ឌនហេវੰវត្តពេបេបញ្ញាបញ្ញន្ទ្រិយ៉ាងបញ្ញាពលំសមាទិដ្ឋិធម្មវិជ្ជយៈសម្ពុឆង្គោចិត្តសម្បយុត្តោតិខណ្ឌអមន្តាខណ្ឌញាណងចិត្តសម្បយុត្តន្តិខណ្ឌនហេវੰវត្តពេបេទំព័រលេខ11ញាណចិត្តវិបយុត្តន្តិកថាកាលបើសេចក្តីដឹកមិនដឹងប្រះចេញហើយមានតែចិត្តដែលប្រះចាកញាណកំពុងប្រព្រឹត្តទៅបុគ្គលគួរនិយាយថាមានញាណដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេបេកាលបើសេចក្តីមិនដឹងប្រះចេញហើយមានតែចិត្តដែលប្រះចាកញាណកំពុងប្រព្រឹត្តទៅបុគ្គលគួរនិយាយថាមានញាណដែរឬអើបុគ្គលមានញាណដោយញាណជាអតីតមានញាណដោយញាណដែលរលត់ហើយប្រះចេញហើយស្ងប់រងាប់ហើយឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចខាងលើចប់ញាណកថាខណ្ឌសូមអនុមោទនាខ្សែរឿងទី20ញាណចិត្តវិបយុត្តន្តិកថាញាណប្រះចាកចិត្តឬអើរូបនិព្វានចក្ខាយតនៈបេផោថាពាយតនៈវងកញ្ចក់ប្រះចាកចិត្តបាត់ដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃពិស្ដារដូចខាងលើញាណប្រះចាកចិត្តដែរឬអើបញ្ញាបញ្ញន្ទ្រីបញ្ញាពលៈសមាទិដ្ឋិធម្មវិជ្ជយៈសម្ពុឆង្គៈប្រះចាកចិត្តដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចមុនបញ្ញាបញ្ញន្ទ្រីបញ្ញាពលៈសមាទិដ្ឋិធម្មវិជ្ជយៈសម្ពុឆង្គៈប្រកបដោយចិត្តឬអើញាណប្រកបដោយចិត្តឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃពុស្ដាដូចគ្នាទំព័រលេខ12អភិធម្មបិដកេកថាវត្ថុតតិយោភាគោខ្សែរឿងទី21ញាណងចិត្តវិបយុត្តន្តិខណ្ឌអមន្តាខណ្ឌកតមខន្ធៈបរិយាបណ្ណន្តិខណ្ឌសង្ខារខន្ធៈបរិយាបណ្ណន្តិខណ្ឌសង្ខារខន្ធធោចិត្តវិបយុត្តោតិខណ្ឌហេវੰវត្តពេបេសង្ខារខន្ធធោចិត្តវិបយុត្តោតិខណ្ឌអមន្តាខណ្ឌវេទនាខន្ធធោសញ្ញាខន្ធធោចិត្តវិបយុត្តោតិខណ្ឌនហេវੰវត្តពេបេញាណងសង្ខារខន្ធៈបរិយាបណ្ណំចិត្តវិបយុត្តន្តិខណ្ឌអមន្តាខណ្ឌបញ្ញាសង្ខារខន្ធៈបរិយាបណ្ណាចិត្តវិបយុត្តាតិខណ្ឌហេវੰវត្តពេបេបញ្ញាសង្ខារខន្ធៈបរិយាបណ្ណាចិត្តសម្បយុត្តាតិខណ្ឌអមន្តាខណ្ឌញាណងសង្ខារខន្ធៈបរិយាបណ្ណំចិត្តសម្បយុត្តន្តិខណ្ឌនហេវੰវត្តពេបេញាណងសង្ខារខន្ធៈបរិយាបណ្ណំចិត្តវិបយុត្តាំបញ្ញាសង្ខារខន្ធៈបរិយាបណ្ណាចិត្តសម្បយុត្តាតិខណ្ឌអមន្តាខណ្ឌសង្ខារខន្ធធោឯកទេសោចិត្តសម្បយុត្តោឯកទេសោចិត្តវិបយុត្តោតិខណ្ឌនហេវੰវត្តពេបេសង្ខារខន្ធធោឯកទេសោចិត្តសម្បយុត្តោឯកទេសោចិត្តវិបយុត្តោតិខណ្ឌអមន្តាខណ្ឌវេទនាខន្ធធោសញ្ញាខន្ធធោឯកទេសោចិត្តសម្បយុត្តោឯកទេសោចិត្តវិបយុត្តោតិខណ្ឌហេវੰវត្តពេបេ ទំព័រលេខ12អភិធម្មបិដកកថាវត្ថុតតិយភាគខ្សែរឿងទី21ញាណប្រឆាចចិត្តឬអើញាណរាប់បញ្ចូលក្នុងខណ្ឌណាខណ្ឌរាប់បញ្ចូលក្នុងសង្ខារខណ្ឌខណ្ឌសង្ខារខណ្ឌប្រឆាចចិត្តឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេពេសង្ខារខណ្ឌប្រឆាចចិត្តឬអើវេទនាខណ្ឌសញ្ញាខណ្ឌប្រឆាចចិត្តដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃពឹស្ដាដូចគ្នាញាណដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រឆាចចិត្តដែរឬអើបញ្ញាដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រឆាចចិត្តដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃពឹស្ដាដូចគ្នាបញ្ញាដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រកបដោយចិត្តដែរឬអើញាណដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រកបដោយចិត្តឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេតែដូចមុនញាណដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រឆាចចិត្តហើយចុះបញ្ញាដែលរាប់បញ្ចូលក្នុងសង្ខារខណ្ឌប្រកបដោយចិត្តឬអើខណ្ឌសង្ខារខណ្ឌប្រកបដោយចិត្តខ្លះប្រឆាចចិត្តឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចគ្នាសង្ខារខណ្ឌខ្លះប្រកបដោយចិត្តខ្លះប្រឆាចចិត្តឬអើវេទនាខណ្ឌសញ្ញាខណ្ឌខ្លះប្រកបដោយចិត្តខ្លះប្រឆាចចិត្តឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេពេទំព័រលេខ13អ៊ីទាំងទុក្ខន្តិកថាខ្សែរឿងទី22នវត្តពាំងញាតាំងចិត្តវិបយុត្តន្តិខណ្ឌអមន្តាខណ្ឌអរហាចក្ខុវិញ្ញាណសមង្គីញាណៃតិវត្តពុតិខណ្ឌអមន្តាខណ្ឌញាណੰចិត្តេនចិត្តេនសម្បយុត្តន្តិខណ្ឌនហេវងវត្តពេខន្តិនហេញាណੰចិត្តវិបយុត្តន្តិខណ្ឌអរហាចក្ខុវិញ្ញាណសមង្គីបញ្ញាវិតិវត្តពុតិខណ្ឌអមន្តាខណ្ឌបញ្ញាតេនចិត្តតេនសម្បយុត្តាតិខណ្ឌនហេវងវត្តពេខន្តិនហេបញ្ញាចិត្តវិបយុត្តាតិខណ្ឌញាណੰចិត្តវិបយុត្តន្តិកថាខណ្ឌខ្សែរឿងទី23អ៊ីទាំងទុក្ខន្តិកថាអ៊ីទាំងទុក្ខន្តិវាចាំងភាសតោអ៊ីទាំងទុក្ខន្តិញាតាំងបវត្តតិតិខណ្ឌអមន្តាខណ្ឌអាយ៉ាងសមុទយោតិវាចាំងភាសតោអាយ៉ាងសមុទយោតិញាតាំងបវត្តតិតិខណ្ឌហេវងវត្តពេពេអ៊ីទាំងទុក្ខន្តិវាចាំងភាសតោអ៊ីទាំងទុក្ខន្តិញាតាំងបវត្តតិតិខណ្ឌអមន្តាខណ្ឌអាយ៉ាងនិរោធោតិវាចាំងភាសតោអាយ៉ាងនិរោធោតិញាតាំងបវត្តតិតិខណ្ឌហេវងវត្តពេពេទំព័រលេខ13អ៊ីទាំងទុក្ខន្តិកថាខ្សែរឿងទី22បុគ្គលមិនគួរនិយាយថាញាណប្រឆាចចិត្តទេឬខណ្ឌអើខណ្ឌព្រះអរហន្តប្រកបដោយចក្ខុវិញ្ញាណបុគ្គលគួរនិយាយថាមានញាណដែរឬអើញាណប្រកបដោយចិត្តនោះឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចគ្នាព្រោះហេតុដូចញាណប្រឆាចចិត្តខណ្ឌព្រះអរហន្តប្រកបដោយចក្ខុវិញ្ញាណបុគ្គលគួរនិយាយថាមានបញ្ញាដែរឬអើបញ្ញាប្រកបដោយចិត្តនោះឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេពេព្រោះហេតុនោះបញ្ញាប្រឆាចចិត្តខណ្ឌចប់ញាណចិត្តវិបយុត្តន្តិកថាខណ្ឌសូមអនុមោទនាខ្សែរឿងទី23អ៊ីទាំងទុក្ខន្តិកថាបុគ្គលកាលនិយាយវាចាថានេះជាទុក្ខញាណប្រព្រឹត្តទៅថានេះទុក្ខដែរឬអើបុគ្គលកាលនិយាយវាចាថានេះជាហេតុនាំឲ្យកើតទុក្ខញាណប្រព្រឹត្តទៅថានេះជាហេតុនាំឲ្យកើតទុក្ខដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចខាងលើបុគ្គលកាលនិយាយវាចាថានេះជាទុក្ខញាណប្រព្រឹត្តទៅថានេះជាទុក្ខដែរឬអើបុគ្គលកាលនិយាយវាចាថានេះជាទីរំលត់ទុក្ខញាណប្រព្រឹត្តទៅថានេះជាទីរំលត់ទុក្ខដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេពេទំព័រលេខ14អភិធម្មបិដកេកថាវត្ថុអ៊ីទាំងទុក្ខន្តិវាចាំងភាសតោអ៊ីទាំងទុក្ខន្តិញាណੰបវត្តតិតិខណ្ឌអមន្តាខណ្ឌអាយ៉ាងមគ្គោតិវាចាំងភាសតោអាយ៉ាងមគ្គោតិញាណੰបវត្តតិតិខណ្ឌហេវងវត្តពេពេខ្សែរឿងទី24អាយ៉ាងសមុទយោតិ វាចាំងភាសតោអ្នកចៈអយ៉ាងសមុទយោតិញាណាងបវត្តតិតិខានអមន្តាខានអិទាំងទុក្ខន្តិវាចាំងភាសតោអ្នកចៈអិទាំងទុក្ខន្តិញាតាំងបវត្តតិតិខាននហេវងវត្តពេពេអយ៉ាងនិរោធោតិពេអយ៉ាងវកោតិវាចាំងសភាសតោអ្នកចៈអយ៉ាងវកោតិញាតាំងបវត្តតិតិខានអមន្តាខានអិទាំងទុក្ខន្តិវាចាំងភាសតោអ្នកចៈអិទាំងទុក្ខន្តិញាតាំងបវត្តតិតិខាននហេវងវត្តពេពេខ្សែរឿងទី25អិទាំងទុក្ខន្តិវាចាំងភាសតោអិទាំងទុក្ខន្តិញាតាំងបវត្តតិតិខានអមន្តាខានរូបាំងអនិច្ចន្តិវាចាំងភាសតោរូបាំងអនិច្ចន្តិញាតាំងបវត្តតិតិខាននហេវងវត្តពេពេអិទាំងទុក្ខន្តិវាចាំងភាសតោអិទាំងទុក្ខន្តិញាតាំងបវត្តតិតិខានអមន្តាខានទំព័រលេខ14អភិធម្មបិដកកថាវត្ថុបុគ្គលកាលនិយាយវាចានេះថានេះជាទុក្ខញាតិប្រព្រឹត្តទៅថានេះជាទុក្ខដែរឬអើបុគ្គលកាលនិយាយវាចាថានេះជាមគ្គញាតិប្រព្រឹត្តទៅថានេះជាមគ្គដែរឬខានអ្នកមិនគួរពោលយ៉ាងនេះទេពេខ្សែរឿងទី24បុគ្គលកាលនិយាយវាចាថានេះជាហេតុនាំឲ្យកើតទុក្ខតែញាតិមិនប្រព្រឹត្តទៅថានេះជាហេតុនាំឲ្យកើតទុក្ខឬអើបុគ្គលកាលនិយាយវាចាថានេះជាទុក្ខតែញាតិមិនប្រព្រឹត្តទៅថានេះជាទុក្ខឬខានអ្នកមិនគួរពោលយ៉ាងនេះទេនេះដូចគ្នាខាងលើបុគ្គលកាលនិយាយវាចាថានេះជាទីរំលត់ទុក្ខបែនេះជាមគ្គតែញាតិមិនប្រព្រឹត្តទៅថានេះជាមគ្គឬអើបុគ្គលកាលនិយាយវាចាថានេះជាទុក្ខតែញាតិមិនប្រព្រឹត្តទៅថានេះជាទុក្ខឬខានអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចមុនខ្សែរឿងទី25បុគ្គលកាលនិយាយវាចាថានេះជាទុក្ខញាតិប្រព្រឹត្តទៅថានេះជាទុក្ខដែរឬអើបុគ្គលកាលនិយាយវាចាថារូបមិនទៀងញាតិប្រព្រឹត្តទៅថារូបមិនទៀងដែរឬខានអ្នកមិនគួរពោលយ៉ាងនេះទេពេបុគ្គលកាលនិយាយវាចាថានេះជាទុក្ខញាតិប្រព្រឹត្តទៅថានេះជាទុក្ខដែរឬអើទំព័រលេខ15អិទាំងទុក្ខន្តិកថាវេទនាបេសញ្ញាសង្ខារាបេវិញ្ញាណអនិច្ចន្តិវាចាំងភាសតោវិញ្ញាណអនិច្ចន្តិញាណងបវត្តតិតិខានហេវងវត្តពេពេខ្សែរឿងទី26អិទាំងទុក្ខន្តិវាចាំងភាសតោអិទាំងទុក្ខន្តិញាតាំងបវត្តតិតិខានអមន្តាខានរូបាំងអនត្តាតិវាចាំងភាសតោរូបាំងអនត្តាតិញាតាំងបវត្តតិតិខាននហេវងវត្តពេពេអិទាំងទុក្ខន្តិវាចាំងភាសតោអិទាំងទុក្ខន្តិញាតាំងបវត្តតិតិខានអមន្តាខានវេទនាបេសញ្ញាបេសង្ខារាបេវិញ្ញាណងអនត្តាតិវាចាំងភាសតោវិញ្ញាណងអនត្តាតិញាតាំងបវត្តតិតិខានហេវងវត្តពេពេខ្សែរឿងទី27រូបាំងអនិច្ចន្តិវាចាំងភាសតោនិច្ចរូបាំងអនិច្ចន្តិញាតាំងបវត្តតិតិខានអមន្តាខានអិទាំងទុក្ខន្តិវាចាំងភាសតោនិច្ចអិទាំងទុក្ខន្តិញាតាំងបវត្តតិតិខានណៃវងវត្តពេពេវេទនាពេសញ្ញាពេសង្ខារាពេវិញ្ញាណអនិច្ចន្តិទំព័រលេខ15អិទាំងទុក្ខន្តិកថាបុគ្គលកាលនិយាយវាចាថាវេទនាពេសញ្ញាសង្ខារនៃឬខាងលើវិញ្ញាណមិនទៀងញាតិប្រព្រឹត្តទៅថាវិញ្ញាណមិនទៀងដែរឬខានអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចខាងដើមខ្សែរឿងទី26បុគ្គលកាលនិយាយវាចាថានេះជាទុក្ខញាតិប្រព្រឹត្តទៅថានេះជាទុក្ខដែរឬអើបុគ្គលកាលនិយាយវាចាថារូបមិនមែនជារបស់ខ្លួនញាតិប្រព្រឹត្តទៅថារូបមិនមែនជារបស់ខ្លួនដែរឬខានអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចគ្នាបុគ្គលកាលនិយាយវាចាថានេះជាទុក្ខញាណប្រព្រឹត្តទៅថានេះជាទុក្ខដែរឬអើបុគ្គលកាលនិយាយវាចាថាវេទនានៃដូចខាងដើមសញ្ញានៃដូចខាងលើសង្ខារ នៃដូចគ្នាវិញ្ញាណមិនមែនជារបស់ខ្លួនញាណប្រព្រឹត្តទៅថាវិញ្ញាណមិនមែនជារបស់ខ្លួនដែរឬខានអ្នកមិនគួរពោលយ៉ាងនេះទេនៃពឹស្ដាដូចគ្នាខ្សែរឿងទី27បុគ្គលកាលនិយាយវាចាថារូបមិនទៀងតែញាណមិនប្រព្រឹត្តទៅថារូបមិនទៀងទេឬអើបុគ្គលកាលនិយាយវាចាថានេះជាទុក្ខតែញាណមិនប្រព្រឹត្តទៅថានេះជាទុក្ខឬខានអ្នកមិនគួរពោលយ៉ាងនេះទេបេបុគ្គលកាលនិយាយវាចាថាវេទនាបេសញ្ញាបេសង្ខារនៃដូចខាងដើមវិញ្ញាណមិនទៀងទំព័រលេខ16អភិធម្មបិដកេកថាវត្ថុវាចាំងភាសតោអ្នកចវិញ្ញាណអនិច្ចន្តិញាណងបវត្តតិតិខានអមន្តាខានអ៊ីទាំងទុក្ខន្តិវាចាំងភាសតោអ្នកចអ៊ីទាំងទុក្ខន្តិញាណងបវត្តតិតិខាននហេវងវត្តពេបេរូបាំងអនត្តាតិវាចាំងភាសតោអ្នកចរូបាំងអនត្តាតិញាតាំងបវត្តតិតិខានអមន្តាខានអ៊ីទាំងទុក្ខន្តិវាចាំងភាសតោអ្នកចអ៊ីទាំងទុក្ខន្តិញាណងបវត្តតិតិខាននហេវងវត្តពេបេវេទនាបេសញ្ញាបេសង្ខារាបេវិញ្ញាណងអនត្តាតិវាចាំងភាសតោអ្នកចវិញ្ញាណងអនត្តាតិញាតាំងបវត្តតិតិខានអមន្តាខានអ៊ីទាំងទុក្ខន្តិវាចាំងភាសតោអ្នកចអ៊ីទាំងទុក្ខន្តិញាណងបវត្តតិតិខានហេវងវត្តពេបេខ្សែរឿងទី28អ៊ីទាំងទុក្ខន្តិវាចាំងភាសតោអ៊ីទាំងទុក្ខន្តិញាណងបវត្តតិតិខានអមន្តាខានអ៊ីតិចៈទាំងតិចៈទូតិចៈខន្តិចៈញាណងបវត្តតិតិខាននហេវងវត្តពេបេអ៊ីទាំងទុក្ខន្តិកថាទំព័រលេខ16អភិធម្មបិដកកថាវត្ថុតតិយភាគបិដកខ្មែរលេខ86តែញាណមិនប្រព្រឹត្តទៅថាវិញ្ញាណមិនទៀងទេឬអើបុគ្គលកាលនិយាយវាចាថានេះជាទុក្ខតែញាណមិនប្រព្រឹត្តទៅថានេះជាទុក្ខទេឬខានអ្នកមិនគួរពោលយ៉ាងនេះទេនៃពុស្ដាដូចគ្នាខាងដើមបុគ្គលកាលនិយាយវាចាថារូបមិនមែនជារបស់ខ្លួនតែញាណមិនប្រព្រឹត្តទៅថារូបមិនមែនជារបស់ខ្លួនទេឬអើបុគ្គលកាលនិយាយវាចាថានេះជាទុក្ខតែញាណមិនប្រព្រឹត្តទៅថានេះជាទុក្ខទេឬខានអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចគ្នាបុគ្គលកាលនិយាយវាចាថាវេទនាបេសញ្ញាដូចគ្នាសង្ខារនៃដូចគ្នាវិញ្ញាណមិនមែនជារបស់ខ្លួនតែញាណមិនប្រព្រឹត្តទៅថាវិញ្ញាណមិនមែនជារបស់ខ្លួនទេឬអើបុគ្គលកាលនិយាយវាចាថានេះជាទុក្ខតែញាណមិនប្រព្រឹត្តទៅថានេះជាទុក្ខទេឬខានអ្នកមិនគួរពោលយ៉ាងនេះទេនៃពឹស្ដាដូចគ្នាខ្សែរឿងទី28បុគ្គលកាលនិយាយវាចាថាអ៊ីទាំងទុក្ខំវងកញ្ចក់បើកបិទនេះជាទុក្ខញាណប្រព្រឹត្តទៅថាអ៊ីទាំងទុក្ខំវងកញ្ចក់បើកបិទនេះជាទុក្ខដែរឬអើញាណប្រព្រឹត្តទៅថាអ៊ីផងថាទាំងផងថាទុផងថាខាងផងឬខានអ្នកមិនគួរពោលយ៉ាងនេះទេបេចប់អ៊ីទាំងទុក្ខន្តិកថាខានសូមអនុមោទនាទំព័រលេខ17ខ្សែរឿងទី29អធិពលកថាអធិពលេនសមនាកតោអិកបាំងតថយតិខានអាមន្តាខានអធិមយិកោសោអាយុអធិមយិកាសាកតិអធិមយិកាសោអត្តភាវៈបរិលាភោតិខាននហេវងវត្តពេបេអធិពលេនសមនាកតោកបាំងតថយតិខានអមន្តាខានអតីតាំងកបាំងតថយៈអនាគតាំងកបាំងតថយតិខាននហេវងវត្តពេបេអធិពលេនសមនាកតោកបាំងតថយតិខានអមន្តាខានទ្វេកបេតថយតយោកបេតថយចតារោកបេតថយតិ ខណ្ឌហេវងវតពេពេអធិបលេនសមនាកតោកបាំងតថយតិខណ្ឌអមន្តាខណ្ឌសតិជីវិតេជីវិតាវសេសេតថយអសតិជីវិតេជីវិតាវសេសេតថយតិខណ្ឌសតិជីវិតេជីវិតាវសេសេតថយតិខណ្ឌហញ្ចេសតិជីវិតេជីវិតាវសេសេតថយនោវតរេវតពេអធិបលេនសមនាកតោកបាំងតថយតិបេអសតិជីវិតេជីវិតាវសេសេតថយតិខណ្ឌមតោតថយកាលកតោតថយតិខណ្ឌនហេវងវតពេពេទំព័រលេខ17ខ្សែរឿងទី29អធិពលកថាបុគ្គលប្រកបដោយកម្លាំងរិទ្ធក៏បីស្ថិតនៅអស់កັບវងកញ្ចក់បើកបិទមហាកັບឬអើអាយុដែលសម្រេចដោយរិទ្ធនោះកតិដែលសម្រេចដោយរិទ្ធនោះការបាននៅអត្តភាពដែលសម្រេចដោយរិទ្ធនោះឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេពេបុគ្គលប្រកបដោយកម្លាំងរិទ្ធក៏បីស្ថិតនៅអស់កັບឬអើបុគ្គលក៏បីស្ថិតនៅអស់កັບជាអតីតក៏បីស្ថិតនៅអស់កັບជាអនាគតឬខាងអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចខាងលើបុគ្គលប្រកបដោយកម្លាំងរិទ្ធស្ថិតនៅអស់កັບឬអើបុគ្គលស្ថិតនៅអស់2កັບក៏បីស្ថិតនៅអស់3កັບក៏បីស្ថិតនៅអស់4កັບដែរឬខាងអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចមុនបុគ្គលប្រកបដោយកម្លាំងរិទ្ធក៏បីស្ថិតនៅអស់កັບឬអើបុគ្គលកាលបើជីវិតមាននៅក៏បីស្ថិតនៅអស់ជីវិតដ៏សេសសល់កាលបើជីវិតមិនមានទេក៏បីស្ថិតនៅអស់ជីវិតដ៏សេសសល់ខាងបុគ្គលកាលបើជីវិតមានក៏បីស្ថិតនៅអស់ជីវិតដ៏សេសសល់ខាងប្រសិនបើបុគ្គលកាលបើជីវិតមាននៅក៏បីស្ថិតនៅអស់ជីវិតដ៏សេសសល់មនាលអ្នកដ៏ចម្រើនអ្នកមិនគួរពោលថាបុគ្គលប្រកបដោយកម្លាំងរិទ្ធក៏បីស្ថិតនៅអស់កັບទេពេបុគ្គលកាលបើជីវិតមិនមានទេក៏បីស្ថិតនៅអស់ជីវិតដ៏សេសសល់ខាងមានតែបុគ្គលស្លាប់ហើយក៏បីស្ថិតនៅបុគ្គលមានមរណកាលធ្វើហើយក៏បីស្ថិតនៅដែរឬខាងអ្នកមិនគួរពោលយ៉ាងនេះទេពេទំព័រលេខ18អភិធម្មបិដកេកថាវត្ថុខ្សែរឿងទី30អធិបលេនៈសមនាកតោកបាំងតថយតិខានអមន្តាខានឧបណ្ណោភាសោមាននិរុចតិតិលភិអធិយាបកហេតន្តិខានហេវងវតពេពេឧបណ្ណាវេទនាពេឧបណ្ណាសញ្ញាពេឧបណ្ណាចេតនាពេឧបណ្ណចិត្តតាំងឧបណ្ណាសទ្ធាឧបណ្ណវិរិយ៉ាងឧបណ្ណាសតិឧបណ្ណោសមាធិពេឧបណ្ណាបញ្ញាមាននិរុចតិតិលភិអធិយាបកហេតន្តិខណ្ឌហេវងវតពេពេខ្សែរឿងទី31អធិបលេនសមនាកតោកបាំងតថយតិខណ្ឌអមន្តាខណ្ឌរូបាំងនិចាំងហោតោតិលភិអធិយាបកហេតន្តិខណ្ឌហេវងវតពេពេវេទនាពេសញ្ញាពេសង្ខារាពេវិញ្ញាណនិចាំងហេតុតិលភិអធិយាបកហេតន្តិខណ្ឌនហេវងវតពេពេខ្សែរឿងទី32អធិបលេនសមនាកតោកបាំងតថយតិខណ្ឌទំព័រលេខ18អភិធម្មបិដកកថាវត្ថុខ្សែរឿងទី30បុគ្គលប្រកបដោយកម្លាំងរិទ្ធក៏បីស្ថិតនៅអស់កັບដែរឬអើភាសៈកើតឡើងហើយបុគ្គលក៏បីបានក៏បីកងឡើងដោយរដ្ឋាកុំរលត់ទៅវិញដែរឬខានអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចគ្នាវេទនាកើតឡើងហើយពេសញ្ញាកើតឡើងហើយនៃដូចគ្នាចេតនាកើតឡើងហើយនៃដូចមុនចិត្តកើតឡើងហើយសទ្ធាកើតឡើងហើយវិរិយៈកើតឡើងហើយសតិកើតឡើងហើយសមាធិកើតឡើងហើយនៃពិស្ដាដូចមុនបញ្ញាកើតឡើងហើយបុគ្គលក៏បីបានដើម្បីគងឡើងដោយរដ្ឋាកុំរលត់ទៅវិញឡើយដែរឬខាងអ្នកមិនគួរពោលយ៉ាងនេះទេពេ ខ្សែរឿងទី31បុគ្គលប្រកបដោយកម្លាំងឫទ្ធិក៏បីស្ថិតនៅអស់កັບឬខណ្ឌអើខណ្ឌរូបបុគ្គលក៏បីបានដើម្បីផ្គងឡើងដោយឫទ្ធិថាចូលទៀងចុះដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃពិស្ដារដូចខាងដើមវេទនានៃដូចមុនសញ្ញានៃដូចគ្នាសង្ខារនៃដូចខាងលើវិញ្ញាណបុគ្គលក៏បីបានដើម្បីផ្គងឡើងដោយរដ្ឋាចូលទៀងចុះដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេពេខ្សែរឿងទី32បុគ្គលប្រកបដោយកម្លាំងឫទ្ធិក៏បីស្ថិតនៅអស់កັບដែរឬខណ្ឌអើខណ្ឌទំព័រលេខ19អធិពលកថាអមន្តាខណ្ឌជាតិធម្មាសត្តាមេជាយើងសោតិលភាអធិយាបកហេតន្តិខណ្ឌហេវੰវត្តពេពេជារាធម្មាសត្តាមេជារឹងសោតិពេជាធិធម្មាសត្តាមេជាធិយឹងសោតិពេមរណៈធម្មោសត្តាមេមយឹងសោតិលភាអធិយាបកហេតន្តិខណ្ឌហេវੰវត្តពេពេខ្សែរឿងទី33ដវត្តពាំងអធិពលេនៈសមនាកតោកបាំងទថយតិខណ្ឌអមន្តាខណ្ឌអ្នកនុបុតាំងភគវតាយសកសចេអនន្តៈចតារោអធិបាទាភាវិតាពហុល័យកតាយានិកតាវត្ថុកតាអនុថិតាបរិចេតាសុសមារដ្ឋាសោអកង្កមាណោកបាំងវាទថយៈកបាវសេសង្វាតេអធិវសតន្តោតេខណ្ឌអមន្តាខណ្ឌតេនហេអធិពលេនៈសមនាកតោកបាំងទថយតិខណ្ឌខ្សែរឿងទី34អធិពលេនៈសមនាកតោកបាំងទថយតិខណ្ឌអមន្តាខណ្ឌននុវតាំងភគវតាចតននាងភិក្ខវេធម្មានាងណដ្ឋិកោចេបាដេភោគោសមណោវាព្រាមណោវាទេវោវាមេរោវាទំព័រលេខ19អធិពលកថាពួកសត្វមានកិរិយាកើតជាធម្មតាបុគ្គលក៏បីបានដើម្បីផ្គងឡើងដោយរដ្ឋាកុំកើតឡើយដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេពេពួកសត្វមានសេចក្តីក្រំគ្រាជាធម្មតាកុំក្រំគ្រាទៅឡើយនៃដូចគ្នាពួកសត្វមានសេចក្តីឈឺថ្កាត់ជាធម្មតាកុំឈឺថ្កាត់ឡើយនៃពិស្ដារដូចមុនពួកសត្វមានសេចក្តីស្លាប់ជាធម្មតាបុគ្គលក៏បីបានដើម្បីផ្គងឡើងដោយរដ្ឋថាកុំស្លាប់ឡើយដែរឬខណ្ឌអ្នកមិនគួរពោលយ៉ាងនេះទេនៃដូចខាងដើមខ្សែរឿងទី33បុគ្គលមិនគួរនិយាយថាបុគ្គលប្រកបដោយកម្លាំងឫទ្ធិក៏បីស្ថិតនៅអស់កັບទេឬអើក្រែងព្រះមានព្រះភិក្ខត្រាស់ថាមនាលអនន្តអធិបាតទាំង4បុគ្គលតាមួយបានចម្រើនបានធ្វើឲ្យច្រើនបានឲ្យប្រព្រឹត្តទៅបានធ្វើឲ្យជាទីតាំងបានផ្គងឡើងបានសន្សំបានប្រារព្ធដោយល្អហើយបុគ្គលនោះការប្រាថ្នាក៏បីស្ថិតនៅអស់មួយកັບឬអស់កັບដ៏សេះសល់បានពាក្យដូច្នេះមានក្នុងព្រះសូត្រឬអើព្រោះហេតុដូចបុគ្គលដែលប្រកបដោយកម្លាំងឫទ្ធិក៏បីស្ថិតនៅអស់កັບបានខណ្ឌខ្សែរឿងទី34បុគ្គលប្រកបដោយកម្លាំងឫទ្ធិក៏បីស្ថិតនៅអស់កັບឬអើក្រែងព្រះមានព្រះភិក្ខត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមានបុគ្គលនីមួយជាសមណៈក្តីព្រាហ្មណ៍ក្តីទេវតាក្តីមាក្តីទំព័រលេខ20គុតអភិធម្មបិដកេកថាវត្ថុ5មាវាកេចេវាលោកស្មិញខណ្ឌកតមេសង្ចតននាងខណ្ឌជារាធម្មោមាជារីតិណដ្ឋិកោចេបដិភោគោសមណោវាព្រាមណោវាទេវោវាមេរោវា5មាវាកោចេវាលោកស្មិញភាធិធម្មោមេភាធិយិតិបេសមណៈធម្មោមេមយិតិបេយានិខោបនតានិពពេកតានិបាបកានិកម្មានិសង្កិលេសិកានិបោណោភវិកានិទុក្ខតរិយានិទុក្ខវិបាកានិអាយតេ ជាតិចរាមរណយានិទេសាងវិបាកោមានពតិតិណដ្ឋិកោចេបាដិភោគោសមណោវាព្រាមណោវាទេវោវាមេរោវាប្រាំមាវាកោចេវាលោកស្មិងអ៊ីមេសង្ខោភិក្ខវេចតនញធម្មានាងណដ្ឋិកោចេបដិភោគោសមណោវាព្រាមណោវាទេវោវាមេរោវាប្រាំមាវាកោចេវាលោកស្មិនតេអថេវៈសតន្តោតេខានអមន្តាខានតេនហេនវត្តពាំងអធិបលេនៈសមនាកតោកបាំងតថយតិខានអធិពលកថាខានទំព័រលេខ20គុតអភិធម្មបីដកកថាវត្ថុព្រំក្តីឬក៏បុគ្គលឯណាមួយក្នុងលោកជាអ្នកធានាដល់ធម៌ទាំង4បានឡើយខានធម៌ទាំង4តើដូចម្ដេចខានមិនមានបុគ្គលណានីមួយទោះជាសមណៈក្តីព្រាហ្មណ៍ក្តីទេវតាក្តីមាក្តីព្រហ្មក្តីឬក៏បុគ្គលឯណាមួយក្នុងលោកជាអ្នកធានាថាសភាវៈមានសេចក្តីក្រំគ្រាជាធម្មតាកុំក្រំគ្រាឡើយសភាវៈមានសេចក្តីឈឺថ្កាត់ជាធម្មតាកុំឈឺថ្កាត់ឡើយនៃដូចខាងដើមសភាវៈមានសេចក្តីស្លាប់ជាធម្មតាកុំស្លាប់ឡើយពេកម្មដល់លិមុទាំងឡាយឯណាដែលបុគ្គលធ្វើឲ្យក្នុងកាលមុនជាកម្មប្រកបដោយសេចក្តីសៅហ្មងអាចធ្វើឲ្យទៅកើតភពថ្មីទៀតមានទុក្ខជាកម្រៃមានវិបាកជាទុក្ខមានជាតិជរានិងមរណៈតទៅមិនមានបុគ្គលណានីមួយទោះជាសមណៈក្តីព្រាហ្មណ៍ក្តីទេវតាក្តីមាក្តីព្រហ្មក្តីឬក៏បុគ្គលឯណាមួយក្នុងលោកជាអ្នកធានាថាវិបាករបស់បាបកម្មទាំងនោះកុំកើតបានឡើយមនាលភិក្ខុទាំងឡាយមិនមានបុគ្គលណានីមួយទោះជាសមណៈក្តីព្រាហ្មណ៍ក្តីទេវតាក្តីមាក្តីព្រហ្មក្តីឬក៏បុគ្គលឯណាមួយក្នុងលោកជាអ្នកធានាដល់ធម៌ទាំង4នេះឡើយពាក្យដូចនេះមានក្នុងព្រះសូត្រឬអើព្រោះហេតុនោះអ្នកមិនគួរពោលថាបុគ្គលប្រកបដោយកម្លាំងឫទ្ធិក៏បីស្ថិតនៅអស់កັບឡើយខានចប់អធិពលៈកថាខានសូមអនុមោទនា។